កូនប្រុសស្រីសុនស្រីពេជ្រសតតែដាក់ត្រកោរបស់នាងហើយសំខាន់នោះដាក់ឈ្មោះបានយ៉ាងពិរោះថែមទៀតផងបងប្អូនជាទីគ្រប់រອບស្ដានយើងធ្លាប់តែកូនប្រុសស្រីដាក់ត្រកោខាងអពុកប៉ុន្តែបែរជាអ្នកនាងសុនស្រីពេជ្រនឹងប្លាយពីគេដាក់ត្រកោខាងម្ដាយសូមជម្រាបផងដែរថាការដាក់ត្រកោខាងអពុកដែលគឺជាការបញ្ជាក់ថាកូននេះពិតជាមានច覚ពពាន់ ជាមួយនឹងឪពុកប៉ុន្តែសុនស្រីពេជ្របែកមិនអោយជាប់ពាក់ព័ន្ធជាមួយនឹងឪពុកតទៅវិញដោយនាងដាក់ឡើងដាច់ស្រឡះគឺត្រកូលខាងនាងទាំងអស់បើពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដាក់ត្រកូលនេះក៏គំ pon តែខ្ល้ายទៅជារឿងមួយមានការចាប់អារម្មណ៍មែនតែនសម្រាប់តារាចម្រៀងស្រីសំឡេងផ្អែមពិរោះត្រជាក់អ្នកនាងសុនស្រីពេជ្រໃນមួយរយៈចុងក្រោយនេះ តែងតែបង្ខំសារសោកសៅលើបណ្ដាញទំនាក់ទំនងសង្គមជាពិសេសបញ្ហាអំពីរឿងរ៉ាវរស់នៅមិនចេះសម្រងគ្នាជាមួយនឹងអតីតប្តីដល់ថ្នាក់មួយរយៈចុងក្រោយនេះពួកគេទាំងពីរអ្នកក៏ហាក់បីដូចជារស់នៅទីទៃពីគ្នារហូតដល់ថ្នាក់អ្នកនាងសុនស្រីពេជ្រមិនអោយជាប់ត្រកូលឪពុកថានពីផងដូច្នោះកុំអោយប្រិយមិត្តរបស់យើងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត អ្នកនាងស៊ុនស្រីពេជ្រហាក់បីដូចជាមិនចង់ឲ្យជាប់ត្រកូលឪនោះទេនៅពេលកន្លងមកអ្នកប្រើប្រាស់បណ្ដាញសង្គមប្រកាសជាបានទទួលជ្រាបខ្លះៗហើយនៅរឿងរ៉ាវជីវិតស្នេហារបស់តារាចម្រៀងស្រីស៊ុនស្រីពេជ្រដែលជានាងនឹងត្រូវបានគេចាត់តុកខタイជាតារាចម្រៀងស្រីម្នាក់ដែលមានជីវិតគូមិនសមប្រកបនោះឡាយដោយជួបប្រទះតែរឿងស្នេហាបែកបាក់បោកប្រាស់ម្ដងហើយម្ដងទៀតមិនត្រឹមត្រូវ គេក៏នៅចាំបានថាសុនស្រីពេជ្រធ្លាប់ជួបពីជាមួយនឹងមន្ត្រីរាជការមួយរូបដែលមិនទាន់ដឹងថាចូលរោងការថ្ងៃណាផងក៏ត្រូវបែកបាក់គ្នាវិញក្រោយមកទៀតនាងក៏ភ្ជាប់ស្នេហ៍ជាមួយនឹងដៃគូថ្មីរហូតដល់បានកាន់ដៃគ្នាចូលរោងការក៏ສ້າງໃນជីវិតគ្រួសាររស់នៅជាប្តីប្រពន្ធយ៉ាងមានក្តីសុខរយៈពេលខ្លីក៏ប៉ុន្តែក្រោយមកទៀតពួកគេក៏បានແຫຼ່ງເລះគ្នាវិញ នៅកំឡុងពេលកដាឆ្នាំ2020កំឡុងតើជួបរឿងស្នេហាជិゅうចាប់ប្លោយផ្សារម្ដងហើយម្ដងទៀតសុនស្រីពេកស្ទើតែរៀងចាលលែងចង់បាក់បេះដូងទទួលបរោះណាទៀតហើយហើយដោយຕົកពេលវេលាប្រឹងមើលថែរោគលុយចិញ្ចឹមកូនប្រុសស្រីតាំងពីណេះឲ្យបានល្អបំផុតតាមអវ័យដែលអាចធ្វើទៅបាននឹងបំពេញតួនាទីនៅក្នុងនាមជាមតាយផងជាឪពុកផង យ៉ាងញាតិតែមើលកូនប្រុសស្រីទាំងពីរនាក់របស់អ្នកនាងស៊ុនស្រីពេជ្រវិញពេលនេះគឺធំធាត់ឡើងចម្រើនវ័យក៏កាន់តែច្រើននិងមានមុខមាត់នឹងស្រស់ស្អាតគួរឲ្យខ្លោចខ្លាញ់ថែមទាំងប្រើប្រាស់នៅត្រកោរបស់នាងទាំងពីរថែមទៀតផងដោយកូនស្រីច្បងមានឈ្មោះថាពេជ្រមលីកានិងកូនប្រុសឈ្មោះថាពេជ្រវឌ្ឍនាដែលនៅក្នុងនោះផងដែរ ត្បួរអានអ្នកប្រើប្រាស់បណ្ដាញសង្គមបើចាមានការចាប់អារម្មណ៍ដោយចំណោបរមៀននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម subscribe នឹង Like